ប្រិយមិត្តទ្រទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទ្រទោ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងលោកហុយយ៉ាលេងព្យាយាមបង្អត់អាហារទោះបីជាគ្រូពេទ្យប្រមាណថាលោកមិនអាចសម្រកទម្ងន់ទៀតក៏ដោយលោកហុយយ៉ាលេងត្រូវបានគេស្គាល់ថាជាផលិតករនិងជាចាងវាងផលិតកម្មមេតូចៈហ្វៀមដែលថ្មីៗនេះលោកបានចូលរួមសហការជាមួយអ្នកនាងចនច័ន្ទលក្ខិណានិងលោកហេងឡុងផលិតរឿងទីរណកម្មខ្មោចដែលត្រៀមនឹងចាក់បញ្ចាំងនៅដើមឆ្នាំ2019ខាងមុខនេះដើម្បីបំពេញអារម្មណ៍ប្រិយមិត្តទស្សនិកជនយ៉ាងណាមិញដើម្បីថតបញ្ចប់រឿងទីរណកម្មខ្មោចលោកហុយយ៉ាលេងក៏បានប្រកាសខ្លួនឯងថានឹងធ្វើការបង្អត់អាហាររយៈពេល1ខែធ្វើយ៉ាងណាឲ្យរាងកាយរបស់លោកកោមស្គាំងឲ្យដល់កម្រិតដែលប្លង់ចុងក្រោយសមនឹងសាច់រឿងទីរណកម្មខ្មោចទោះបីជាត្រូវគ្រូពេទ្យប្រាប់ថារាងកាយនិងអាយុរបស់លោកពិបាកសម្រកទៅមុខទៀតនិងចាប់ផ្ដើមខ្សោយវិលមុខរៀងរាល់ថ្ងៃក៏ដោយជាការពិតណាស់ដោយយោងទៅតាមគណនី Facebook របស់លោកហុយយ៉ាលេងផ្ទាល់បានបង្ហាញរូបថតមួយសន្លឹកភ្ជាប់ទៅដោយសារថាអារុនសួស្ដីបងប្អូនពីម៉ាស៊ីនកម្ដៅ80អង្សានៅសល់4ថ្ងៃទៀតទេដល់ថ្ងៃថតហើយសម្រកយកតែ5គីឡូទៀតទេពេទ្យថារាងកាយនិងអាយុកាលប្អូនពិបាកសម្រកទៅមុខទៀតណាស់ពេលនេះប្អូនចាប់ផ្ដើមខ្សោយនិងវិលមុខរៀងរាល់ថ្ងៃសូមប្រយ័ត្នខ្ញុំថាបាទលោកគ្រូពេទ្យខ្ញុំសុំតែ5គីឡូក្រាមទៀតទេឈប់ហើយយ៉ាងណាមិញចំពោះការធ្វើទរណកម្មខ្លួនឯងដោយបង្អត់អាហាររយៈពេល1ខែពីសំណាក់ផលិតករដ៏មានកេរ្តិ៍ឈ្មោះល្បីល្បាញលោកហុយយ៉ាលេងបានធ្វើឲ្យប្រិយមិត្តក៏ដូចជាអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនបានសម្ដែងនូវការអាណិតអាសូរទៅដល់លោកហើយសន្យាថានឹងគាំទ្ររឿងថ្មីនេះយ៉ាងពេញទំហឹងផងដែរក៏បញ្ជាក់ផងដែរថាលោកហុយយ៉ាលេងគឺជាផលិតករមួយរូបដែលពោពេញទៅដោយសមត្ថភាពខ្ពស់ទាំងការផលិតភាពយន្តនិងការសម្ដែងខណៈដែលគ្រប់ភាពយន្តរបស់លោកទាំងអស់គឺសុទ្ធសឹងតែទទួលបានការគាំទ្រពីសំណាក់ទស្សនិកជនគួរឲ្យកត់សម្គាល់ក្រុមហ៊ុន Majora Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលតឹងនិងតារាងបាល់ទាន់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majora Property